ខាងសក្តាឡាມັນអញ្ចឹងលោកសាស្ត្រាចារ្យបណ្ឌិតណាចាបណ្ឌិតខ្ញុំចង់ឲ្យលោកសាស្ត្រាចារ្យបណ្ឌិតជំនាញជួយពីខាងដើមអញ្ចឹងគឺលោកសាស្ត្រាចារ្យបណ្ឌិតវងសុធារាឥឡូវហ្នឹងសូមលោកអ្នកនាងកញ្ញាទេសនាវគ្គទី 2 ខាងដើមចាសសំអរគុណដោយសារនៅសម័យបុរាណប្រភពព័ត៌មានហ្នឹងវាមិនលក្ខណៈពឹសដាណាចាហើយដូច្នេះយើងគ្រាន់តែឃើញតាមរយៈតំបន់នេះបើយើងមើលរូបពីលើអាកាសទៅយើងឃើញថាតំបន់ទាំងអស់ហ្នឹងនៅក្នុងឃុំស៊ីធោក្នុងស្រុកខ្សាច់កដាលសពថ្ងៃហ្នឹងឯង គឺជាអតីតរាជធានីទួលប្រាសាទហ្នឹងឯងដោយសារថានៅសម័យបុរាណគេចាត់ទុកថាកន្លែងដែលជារាជធានីហ្នឹងគឺជាមណ្ឌលាឬក៏ជាមណ្ឌលធំមួយហើយនៅពេលដែលស្ដេចសោយរាជនៅកន្លែងរាជធានីហ្នឹងដែរដែលរួមមានឃុំស៊ីធោហើយសពថ្ងៃមានឃុំកំពង់ចឡងមានកំពង់ប៉ពិលមានឃុំសន្លង់មានវិឃុំវិហារសួរមានអីមានអីនៅមកជុំហ្នឹងកន្លែងហ្នឹងស្ដេចត្រូវមានខេត្តនៅជុំវិញហ្នឹងដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ស្ដេចដែលគេហៅថាខេត
ោពីរាំងឬក៏ស៊ីថោស្ដាំហើយដល់ពេលមានស្រុកមួយទៀតដែលនៅចន្លោះទាំងសងខាងហ្នឹងចន្លោះស៊ីថោពីរាំងឬក៏ស៊ីថោស្ដាំហ្នឹងគេហៅថាស៊ីថោកណ្ដាលហើយដូច្នេះខេត្តទាំងអស់ហ្នឹងដែលសពថ្ងៃទៅជាស្រុកហ្នឹងគឺជាខេត្តក្នុងដែលនៅក្រោមការគ្រប់គ្រងរបស់ស្ដេចដែលតាំងនៅរាជធានីស្រីសន្ធរហ្នឹងដោយផ្ទាល់ឬក៏ស្រីយុសោធរហ្នឹងដោយផ្ទាល់ចា៎អញ្ចឹងយើងហៅថាខេត្តហ៎ស្រុកបាទពីដើមជាខេត្តទាំងអស់យើងសពថ្ងៃទម្លាក់ទៅជាស្រុកពីដើមដែលខេត្តហ្នឹងសំហុំប៉ុណ្ណាប្រមាណស្រុកទៅណាមានប្រមាណស្រុកជាចំណុះទៅណានៅពេលដែលបារាំងចាប់ផ្ដើមចូលមកស្រុកខ្មែរក្នុងបាទបន្ទាប់ពីមានកិច្ចព្រមព្រៀងដាក់ប្រទេសនៅក្រោមការការពាររបស់បារាំងដោយប្របាទនរោដមកាលពីឆ្នាំ1863 67អីហ្នឹងណាមានការប្រែប្រួលហ្នឹងអជាពិសេសគឺមានការប្រែប្រួលនៅទសវត្ស1880ហើយនឹង1890នៅស្រុកខ្មែរហ្នឹងមានខេត្តចំនួន51ចា៎នៅ52ទាំងរាជធានីមកដល់ឆ្នាំ1907យើងមាន56ខេត្តមុនឆ្នាំ1890ខ្ញុំអត់ច្បាស់ឆ្នាំទេអូ
ដែលប្រាំងគាត់ចងខេតខ្មែរណាចងខេតខ្មែរ4ឬ5ឬក៏3អីចឹងទៅជាទីរេសដង1នៅក្រោមទីរេសដង1ដែលគេហៅថាសៀកុងស្គីបឈុងជាភាសាបារាំងហើយបើខ្មែរវិញយើងថាទីរដ្ឋបាលហើយខេតនៅតែខេតដដែលនេះបាទហើយមកដល់ខេតធ្នូឆ្នាំ1919ហ្នឹងបានបារាំងទម្លាក់ឋានៈខេតហ្នឹងទៅជាស្រុកហើយសៀកុងស្គីបឈុងហ្នឹងឬក៏ទីរដ្ឋបាលហ្នឹងទៅជាខេតវិញបាទហើយអញ្ចឹងហើយបានជាខេតពីកាលមុនសពថ្ងៃទៅជាស្រុកទាំងអស់អូបាទរឿងនឹងអញ្ចឹងអញ្ចឹងណាបាទនេះលោកអ្នកនាងអីចាដល់អញ្ចឹងយើងឃើញមានទីតាំងអនុសាវរីយ៍ចំនួន3ហ្នឹងនៅជាប់រាជធានីទួលប្រសានស្រីយសោធរហ្នឹងគឺមានស៊ីធរស្ដាំស៊ីធរឆ្វេងហើយនិងស៊ីធរកដាលដែលសពថ្ងៃស៊ីធរកដាលនៅស៊ីធរកដាលដដែលស៊ីធរស្ដាំហ្នឹងបាត់ហើយវាទៅនៅត្រឹមឃុំស៊ីធរនៅត្រឹមស្រុកពីរៀងហើយស៊ីធរឆ្វេងហ្នឹងទៅជាស្រីសន្ធរសពថ្ងៃនេះឯងឥឡូវនេះស៊ីធរកដាលយើងមិននៅខេត្តកំពង់ចាមនៅក្នុងខេត្តព្រៃវែងអូសំទោសចាស់ស៊ីធរកដាលនៅព្រៃវែងនេះខ្ញុំអត់ស្រួលសូមអធិស្ឋានលោកនេះច្រឡំចាហើយដល់ទៅពេលដែលទួលប្រាសាទនេះត្រូវមកឋិតនៅក្នុងខេត្តកដាលវិញបាទនៅក្នុងខ្សាច់កដាលចាស់ស្រុកខ្សាច់កដាលខេត្តកដាលបាទនេះវារឿងណាវាវិវត្តអញ្ចឹងវិញណាបាទមានការប្រែប្រួលដល់អញ្ចឹងទៅធ្វើឲ្យមានការច្រឡំដែរថ្ងៃហ្នឹងនេះខ្ញុំប្រឹងស្ដាប់មែនទែនណាជំនាញដែរត្រង់មកលោកសាស្ត្រាចារ្យបណ្ឌិតចាបើចង់ដឹងរឿងហ្នឹងឲ្យច្បាស់បាទខ្ញុំចង់ជម្រាបពីរឿងវិសាលភាពនៃរាជធានីទួលប្រសានស្រីយសោធរឬស្រីសន្ធរនឹងឯងចា៎បាទមានប៉ុណ្្នឹងឯងឥឡូវហ្នឹងលោកអ្នកនាងបានជ្រាបហើយអំពីទួលប្រសានហ្នឹងយើងដឹងទាំងអស់គ្នាថាស្ថិតនៅក្នុងស្រុកសាច់កណ្ដាលហើយហើយពាក់ព័ន្ធទៅនឹងបញ្ហាឈ្មោះបន្តហើយពួកពាក់ព័ន្ធនឹងឈ្មោះនេះលោកអ្នកនាងគឺថាក៏មានការយល់ច្រឡំច្រើនដែរទាំងនាងខ្ញុំទាំងគេអញ្ចឹងថ្ងៃនេះសូមអរគុណខ្លាំងណាស់ចំពោះលោកសាស្ត្រាចារ្យបណ្ឌិតវង្សសធិរៈដែលបានជួយជួនដែលពាក់ព័ន្ធទៅនឹងបញ្ហាឈ្មោះស្រីសន្ធរតើឈ្មោះស្រីសន្ធរហ្នឹងវាមានរឿងរ៉ាវពាក់ព័ន្ធយ៉ាងណាខ្លះទៅចាសូមក្រុមជួយជួនដល់លោកអ្នកនាងឲ្យបានជ្រាបចាសូមក្រុមជួយខ្ញុំចង់បង្ហាញពីផុសតាំងឯកសារដែលស្ដេចនៅជំនាន់ស្រីសន្ធរហ្នឹងលោកផ្ញើទៅនេះផ្ញើទៅស្ដេចជប៉ុនបាទឯកសារហ្នឹងអ្នកប្រាជ្ញបារាំងគាត់បានធ្វើការសិក្សាស្រាវជ្រាវហ្នឹងតាំងពីឆ្នាំដូចជា1605នៅបោះពុំផ្សាយនៅក្នុងប្រតិបត្តិសាលាបារាំងជុំបុព្វាប្រទេសមួយភាគមួយឆ្នាំណាឬក៏ពីរភាគមួយឆ្នាំហ្នឹងតាំងពីយូរណាស់មកហើយបាទក្នុងហ្នឹងយើងឃើញថាស្ដេចដែលតាំងរាជធានីនៅឧដុង្គទៅហើយណាសបុតនេះគឺនៅឆ្នាំ1605ណាឆ្នាំ1605ហ្នឹងស្ដេចបានផ្ញើសបុតទៅស្ដេចជប៉ុនណាណាលោកសសេរនៅលើសបុតហ្នឹងលោកហៅខ្លួនឯងថាសម្ដេចព្រះរាជអង្ការបរមបពិត្រក្រុងកម្ពុជាធិបតីស្រីយសោធរព្រះមហានគរឥន្ទប្រ័ស្ថរដ្ឋរាជធានីមៃត្រីស្រលេងមកនិពន្ធណាញីពន្ធកុកជូអីចឹងមកដូច្នេះពេលដែលរាជធានីតាំងនៅលវិអែមឬក៏រាជធានីតាំងនៅឧដុង្គក៏ដោយក៏ស្ដេចខ្មែរនៅមិនចោលពាក្យថាស្រីយសោធរនឹងដែរហេតុដូច្នេះហើយបានជាអ្នកប្រាជ្ញខាងភាសាវិទ្យាដូចជាលោកស្រីពៅសាវរស់អីហ្នឹងលោកបានអះអាងតាំងពីទស្សវត្ស1970មកនៅក្នុងការសិក្សាផ្នែកភាសាវិទ្យាអីហ្នឹងគាត់បានអះអាងថាស្រីសន្ធរហ្នឹងឯងគឺជាពាក្យคล้ายពីពាក្យថាស្រីយសោធរដែលជាឈ្មោះរាជធានីអង្គរ600ឆ្នាំចាប់ពីចុងសតវត្សទី9រហូតដល់សតវត្សទី15ហ្នឹងយើងឃើញថាដោយសារថាទីក្រុងអង្គរហ្នឹងណែនៅសម័យអង្គរហ្នឹងជាសម័យកាលដែលរុងរឿងខ្មែរមានអំណាចគ្រប់ដណ្ដប់លើទឹកដីធំល្វឹងល្វើយមានព្រំដែនទៅជាប់នឹងប្រទេសចិនហើយនឹងទៅដល់ទន្លេសឹងថាទៅដល់ទន្លេអ៊ីរ៉ាវ៉ាឌីម្ដងណែនៅប្រទេសភូមាហ្នឹងហេតុដូច្នេះហើយបានជាមាតុធានីឬក៏រាជធានីរបស់ស្ដេចអធិរាជនឹងវាល្បីល្បាញខ្លាំង
ដែលមានឈ្មោះថាស្រីយូសោធរហ្នឹងហើយដល់ប្រហែលជា300ឆ្នាំក្រោយឈ្មោះហ្នឹងត្រូវបានបង្កើតឡើងស្ដេចនៅសម័យក្រោយក្រោយហ្នឹងហាក់ដូចជាភ្លេចថាការដែលដាក់ឈ្មោះថាស្រីយូសោធរហ្នឹងគឺជាឈ្មោះតាមដាក់តាមឈ្មោះរបស់ព្រះរាជាដែលបានចាប់ផ្ដើមកសាងរាជធានីហ្នឹងមុនគេគឺព្រះបាទយសោវរ្ម័នទី1ផ្ទុយទៅវិញគេបែរជាគិតថាឲ្យតែរាជធានីដ៏អស្ចារ្យរបស់អធិរាជដ៏អស្ចារ្យត្រូវតែមានឈ្មោះថាស្រីយសោធរហើយដូច្នេះហើយបានជាឈ្មោះនឹងឯងវាคล้ายទៅជាឈ្មោះប្រពៃណីហើយជាឈ្មោះ concept ណាជាគោលគំនិតនៃព្រះរាជាដែលសោយរាជនៅស្រុកខ្មែរដែលតាំងខ្លួនឯងថាជាស្ដេចនៃស្រីយសោធរទោះបីព្រះអង្គលើករាជធានីទៅកាន់ទីកន្លែងណាក៏ដោយក៏យកឈ្មោះចាស់ហ្នឹងទៅដាក់នៅកន្លែងថ្មីដែរហើយបាតុភូតបែបហ្នឹងយើងធ្លាប់ឃើញនៅក្នុងប្រវត្តិសាស្ត្រយើងកាលពីសម័យមុនអង្គរគឺសម័យហ្វូណានដែលរាជធានីហ្នឹងមានឈ្មោះថាវ្យាធបុរៈដល់ក្រោយមកយើងរកឃើញថារាជធានីដែលមានឈ្មោះថាវ្យាធបុរៈហ្នឹងឬក៏ទីកន្លែងទឹកដីដែលមានឈ្មោះថាវ្យាធបុរៈហ្នឹងមាននៅច្រើនកន្លែងណែទៅតាមអ្នកប្រាជ្ញខ្លះគាត់ចង្អុលផ្សេងផ្សេងពីគ្នាអញ្ចឹងទៅដូចជាលូវីម៉ាលូរេគាត់ថានៅរាជធានីហ្នឹងនៅអីអង្គរបុរីណែចំណែកលោកចចស្ដេះហ្នឹងគាត់ថានៅបាភ្នំអញ្ចឹងទៅវិជាធបុរៈហ្នឹងហើយដល់ពេលលោកមៃឃែលវិករីគាត់គិតថាវិជាធបុរៈហ្នឹងនៅឯត្បូងឃ្មុំណែនៅខាងវត្តពធាតបាត់ស្រីស្រុកអងអូរាំងឪខេត្តត្បូងឃ្មុំចំណែកលោកអៃមូនយេវិញគាត់គិតថានៅឯអីខេត្តបាត់ដំបងនៅម្ដុំខាងបវលខេត្តបាត់ដំបងបាទដល់អញ្ចឹងយើងឃើញថាវិជាធបុរៈនៅច្រើនកន្លែងហេតុអីបានអញ្ចឹងណានេះគឺត្រូវបានពន្យល់ដោយលោកមៃឃែលវិករីគាត់ថាមូលហេតុដែលនាំឲ្យវិជាធបុរៈនឹងមាននៅច្រើនកន្លែងដោយសារតែរាជធានីនឹងល្បីល្បាញហ្វូណាននឹងមានអំណាចធំហើយដល់អញ្ចឹងនៅពេលដែលស្ដេចផ្លាស់រាជធានីទៅកន្លែងថ្មីស្ដេចតែងតែយកឈ្មោះកន្លែងឈ្មោះរាជធានីចាស់នឹងទៅដាក់នៅកន្លែងថ្មីចំណែកឯមន្ត្រីដែលជាអ្នកហែហោមព្រះរាជាជាមនុស្សសំខាន់សំខាន់ជាគ្រួសារធំធំដែលតាមការពារព្រះរាជានឹងក៏ធ្វើដំណើរទៅតាមដោយប្រមូលក្រុមគ្រួសាររាប់ពាន់អ្នករបស់ខ្លួននឹងទៅនៅកន្លែងថ្មីហើយក៏យកឈ្មោះកន្លែងចាស់នឹងទៅដាក់នៅកន្លែងថ្មីដូចគ្នាយ៉ាងដែរហើយដូច្នេះហើយបានជាបាតុភូតនឹងយើងឃើញកើតមានបន្តមកទៀតនៅពេលដែលរាជធានីយសោធរបុរៈដែលមានអាយុកាលប្រមាណជា6ជាង600ឆ្នាំដ៏ល្បីល្បាញបង្ហាញពីអំណាចដ៏ខ្លាំងរបស់ស្រុកខ្មែរនឹងនៅពេលដែលព្រះរាជាសម័យក្រោយទោះបីទុនខ្សោយហើយក៏ដោយហើយផ្លាស់រាជធានីទៅនៅកន្លែងណាក៏តែងតែយកឈ្មោះយសោធរបុរៈហ្នឹងទៅដាក់នៅកន្លែងថ្មីដើម្បីចង់បង្ហាញគេថាខ្លួនឯងហ្នឹងជាអ្នកស្នងដោយស្របច្បាប់ពីស្ដេចនៅកដាលស្ដេចនៃយសោធរបុរៈរបស់កម្ពុជាដ៏ធំពីមុនមកនោះណាចង់បង្ហាញពីភាពស្នងស្របច្បាប់របស់ខ្លួនហ្នឹងឯងអញ្ចឹងហើយបានជាយើងឃើញថានៅពេលដែលគេមកនៅទួលប្រសានឈ្មោះកន្លែងហ្នឹងក៏នៅតែស្រីយសោធរនៅពេលដែលមកនៅចាក់ទៅមុខហើយឈ្មោះស្រីយសោធរហ្នឹងក៏នៅតែយកមកដាក់នៅតែហ្នឹងដែរប៉ុន្តែស្រីយសោធរនឹងវាคล้ายទៅជាធាតនៃឋានន្តរនាមសម្រាប់ឬក៏បរមនាមសម្រាប់ទីក្រុងនឹងឯងសម្រាប់រាជធានីនឹងឯងគ្រាន់តែមកដល់សតវត្សទី19ហ្នឹងតាតាដែលចាពងសាវតាឡើងវិញហ្នឹងគាត់នៅចាំបានត្រឹមតែស្រីធរណាគាត់អត់ថាស្រីយសោធរទេគាត់ភ្លេចយសោទៅនៅសល់ត្រឹមស្រីធរហ្នឹងហើយដោយសារពាក្យស្រីធរហ្នឹងបើយើងនៅពេលដែលយើងទទួលអត្តពលពីថៃយើងអានទៅតាមសំនៀងថៃវានាំមកចេញទៅជាស្រីធរអញ្ចឹងទៅបាទហើយនៅពេលដែលយើងទៅនៅអីខាងលង្វែកហ្នឹងក៏យើងនៅតែដាក់ស្រីយសោធរនៅពេលដែលយើងទៅតាំងរាជធានីនៅអីឧដុង្គក៏នៅតែមានធៀបស្រីយសោធរហ្នឹងនៅក្នុងបរមនាមយ៉ាងវែងរបស់រាជធានីហ្នឹងដដែលណាអត់ចោលទៅណាទេចំណែកឯនៅអីភាគខាងជើងនៃប្រទេសកម្ពុជាសប្តាហ៍ថ្ងៃដែលត្រូវនឹងដែនដីថៃភាគឦសានហ្នឹងយើងឃើញមានខេត្តមួយទីក្រុងមួយឈ្មោះស្រីយសោធរដែរណាយើងឆ្ងល់ទេហេតុអីក៏មានឈ្មោះស្រីយសោធរនៅថៃឦសានរហូតដល់សប្តាហ៍ថ្ងៃណាបើសិនជាយើងអត់
อดมีนศิลาจารึกนะจิพอตังได้บังฮันปีประวัติศาสตร์ปิดประกอบการปีสมัยก่อนเยื่อเบาสลายรื้อหนังอัดเชนเตยเยื่อสบายโรคการปิดในปัญหาหนังอัดเชนเตยนี่คือจะบ้านนะท้าเมียนปริจีได้เชนปีก่อนตั้งตั้งรีจิเทนีในเพียงแห่งเชิงหนังเองให้หนังไม่บังฮันอยู่กี่คืนท้ากวาดจีเนสนองก่อนปิดประกอบด้วยกวาดโยชมัวหนังเองโยตาดในกลางทำไมโอ้ยอ๋อคนน่าลูกสาวแจ่มเหมือนเดิมโดยฉะนั้นมีเชิญกันไลน์ใส่อยู่ซาเทอร์นั่งเหมือนมีน้ำมันไลน์ทั้งก็ฉันนี่คือสมกันติดลุ่นเนี่ยได้ได้ไล่มองเกะเหมือนแต่ในปัจจุบันลูกสาวแจ่มเหมือนเดิมบางไม่ในนี่คือสนับเตอร์ไปดามไล่นี่คือเนี่ยสักสามวันจะโน้นไปจะโยจะหลอมจังได้นะเนี่ยจะกระทั่งเจ้าเฮ็ดไอ้บ้านเชียงเลยดับบ้านโดยเชียงเลยยังเคยแทะการสลายเชียงชั่วโมงก่อนนั่งเนื้อตะเกียบเสียตะเคยชั่วโมงสิ่งก้อนนั่งได้เนาะแต่เนยนะบัดแต่บ้องเนาะหุ่ยกลายแต่บ้านนั่งนี่แต่เนยนะแต่บ้องขมมนะเนาะหุ่ยนี่ช่วงกระทันใจให้ไอ้คนเนี่ยใส่ชื่อบังไฮนี่เขาคนนี้ช่างง่ายไหมบริษัทอย่างนี้จัดคือกูแต่จืดได้หุ่ยตอนนี้ช่างง่ายตามปัจจุบันการเลือกตีตังปรับโดนนั่งกวาดแต่ซาชมัวได้ระบายระบายนั่งแต่ตามตาจังไงเราสัตว์จะสลับมันจังไงนั่งไงกวาดยกแต่ตามกวาดแต่เนยกลายทำไมกวาดยกชมัวระบายระบายนั่งยกแต่ตามนั่งในกลางทำไมแต่ด่าในกลางทำไมจ้าจังมันเป็นไอ้ท่าประบาดฉลอมประบาดโยนเลยเบอร์การปฏิทัยเอาแต่ยื่นสร้างเกชมูลอ๋อชมูลอ๋อคือเนี่ยนะก็จังบ้านชมูลนังในจังเธอแต่ละซาชมูลนังตกแล้วฉะนั้นให้ปัญหาใส่สันทอนนี่ยื่นสลบมากคือเจชมูลระบาดริเทนีมันจังบ้านบ้านเจชมูลริเทนีก่อนท่าตีตังดามนั่นคือเกี่ยวกับภาษาจังกลางอาจจะกลายดามจีชมูดามแต่ชมูฮรีจะเทนีนั่นคือเกี่ยวกับสัตว์เนื้อมจีสไรยูซาโทนั่นสไรยูซาโทนั่นความแต่จีเทียดมวยในขนมจำน้ำในเทียดเซิงเทียดได้เกี่ยวกับการแต่จีบรมเนื้อมอย่างแหวงระบารีจะเทนีนั่นโดยขยมอ่านหน่อยสนับเหมือนจังท่าสไรยูซาโทมหาเนโกอันดับประหารจังนะจีสบดได้ปริเจียขมายพญาเตอร์สดาญิปนในชนามมาปอนประมวยรอยดูจะดับพรำไม่หายมวยนี้นะบ่าในเปย์ได้ตั้งรีจิตินี้ในอิลวีไอมันลอยไอ้นมีนคางกราวไอ้เตียนแต่ขยมรออัดคืนอ๋อบ่าในนมีนเตียนจ้าโอ้ยลูกสาวจ้าเนี่ยชมูเวงจังไงจ้าเมื่อกัมพูชีทับได้ใส่ยูซาโทมาฮานะก็อันดับรอรอดรีจิตินีไอ้จังมาเวงหย่อนไล่แต่ตอนเปย์ยังเจ้าแต่นอนเปี่ยนจังบันท้าปัญหานอนเปี่ยนอยู่ๆต้องเวียบบาดดับบาดเป็นเลยขลายบ้านว่าจำนวนนั้นลูกสาวอาจารย์จังบันในช่วงช่วงอ่อนเจ้าเนื้ออะไรเนื้อเนื้อสกเยื่อนั่นไงให้สลบภูมิจนวนนะยืนสนับตัวโดยเฉพาะร้อนท่าเหมือนซ้อมท่าดักชั่วโมงจังเนาะมันซ้อมท่าไอ้จังมาบ้านไปให้จะมาเวียคลายเจ้าคลายจ้าแต่นั่งแต่ตามบันในซาแต่บาดเปี่ยนตานั่นไงขยมเมื่อเนื้อขนมสุพรรณชั่วโมงภูมิซาเนื้อปฏิกรรมเจียนั่งโดยเฉพาะสลบคมภูมิเคยเมียนภูมิปีส่วนคเนียอุตหภูมิสดาเมียนภูมิสดาทำไมเนี่ยภูมิลวียังเมียนลวีทำไมเมียนไอเมียนไออย่างดาวเปรซัวเกตือคือเนี่ยสลบในภูมิจานั่งกวาดตือรอซีเทอร์สายเทอร์ไอในกลายดีเล็กตักในขนมปรีดเนียมในไอในคายปรังเนาะดาวแต่ยูตือกวาดเจอตลอดมาภูมิเว้นกวาดประกาศภูมิในกลายวิลสไลด์ได้กวาดประกอบระบบกสิกรรมนั่งแต่มดองไอ้ดอนจังกวาดโยชมัวภูมิจ่าบอกกวาดนั่งแต่ดักโดยขณีเออแต่จะสไลด์ทำไมแต่จะไอ้ทำไมยังได้แต่จะบานดักทำไมบานดักทำไมได้ล่ะอันนั้นจะไปนี่ยืงดูจิตตัวอัตพลไปบอลเตะผ่องเรื่องนั่งใบกับนัดเจนปีสุพรระบบโลกเบนเดนแอนเดอร์สันได้เจนแอปราจอเมริกันกวาดเซสสุพรมาคาบาลกวาดดักทายมาจินคอมมูนิตี้กวาดนี่เย่ยมปีโกลกับนัดจ้าหนังทำไมโดยกวาดเลือกยกปัญหาโดยเฉพาะนิวยอร์กให้ได้ก็ได้ชั่วโมงไทยนิวยอร์กแต่เจ้าหายอร์กนั่งในน่ะใช่ไหมนิวยอร์กในน่ะบ้าไอ้นูเวลซีลองนั่งกาบีเดบงชั่วโมงนูเวลออกเลออนได้ไอ้แต่ออกเลออนหรือก็ซีลองนั่งในน่ะบ้านเมียนนิวซีแลนด์เมียนนูเวลออกเลออนไอ้ยังนะบ้ากวาดยกกับนัดนั่งยมเอาโยมอนี่เย่กวาดท่าทำไมนั่นคือจังดำนางอ๋อจ้าไอ้จังให้บ้านเจนเนปราโดยเจโลกไมเคิลวิกรีนั่นกวาดจับดามโยคอนซับนั่งโยโกลกุมนัดนั่งโยเต๋อปุ่นยุลปีเรื่องมูลหะเดนอมอ๋อเมียนวิจิตแทบุระเนอไออังโกบไรพองเนอไอบาพนมพองเนอไอตะบงขมุมพองเนอไอไข่บัตตะบองนพองนะอันนั้นยัยแต่มวยหนังเนอเมียนแบบเซ็งเตียดเนอเมียน
miền chẳng đại quán ta bị đám quạt ở chép ra biệt thầm mày quạt quán đỉnh dây tha quạt cứ chia nẹ và dịp thép bộ rạ đàm đôi chân hai bàn này thật là anh quạt nơi nó mến đàm mày nơi lơ dì la cho đất quạt phẹp chẳng này nè trong tạm bàn mến tên là đôi rừng phía chứ á quạt đỉnh chè lối xa trái chè còn ở dân dây tha xùm ráo mối á hôm xùm ráo không xùm ráo nó vẫn chết tay tể sọc mai chứ á nơi sọc thay nó của chân này chẳng bàn ta rất là dùm rong pinh dọc thầy mấy ngày nào mới dân lên được chơi về việc xa càng như những tiết phố sát ra chìa rương dân được ốc nia tay đắng mình chẳng lâu xa tay trái chả là nước quê dân đau ta hay nên chống sát đáy tay xong sử dụng tịnh một với nhân đó đời xa đành chơi lúc xa tay trái bị đam lấy nên chống thọc đưa ca đầm ná lề hay bà sân bà nên chống mình lưới nên chống dạy chơi như biện nâng kê giấy tha đây sẵn thơ nâng á cứ khai một bị biện srey so chờ để srey so chờ nó cứ chờ rong trăm ở đây tranh để cho bằng xong hạt phò lấy lục sạt ra cha mới khi nhầm lư miền ca bọ srey ní cứ chia bộ vật sa được bao nẹt sọc nãy dừng dừng chặt tục tha chia bộ vật sa nẹt sọc đời xa tha quật plech rương rai bật pì đà màu tớ quật ọt đăng tha bình dul nẹt chân đoán cào nâng biệt mấy quật quật bật đất rương nâng tờ đối cả này sọt ní chẳng sọt nó cứ giờ xe cào pê bạn dạy tới chân nắm và mùi rồi bàm hơi sạch con nếu bọn Srey sạch con đây là tôi cả bình chất bì và bạn Srey sạch con đã bọt nâu ấy Srey dù sao thó nâng nâu bà sàn nâng cứ nâu rồi viên chân nắm mà bọn bàm rồi bàm rồi qua mà bọn bàm rồi bàm bay ấy nâng nâu cho lọt nâng cho hết ấy con mà đo chân nắm mà bọn bà mùi rồi bàm hơi cái nâu đã hơi gửi lại nâng tha chia Srey dù sao thó có cái mấy có cái mình tha Srey so cho đó bạn nâng rương nâng việc cao môn tập hòn hay đấy có rương để cao cao ấy nếu việc ban từ tua squal rương nông phòn anh ấy dương thời tập bị cha là na tiên hay phòn chắc là bạn dương chưa tới việc khó bạn ôi lục sa ta cha anh chắc là lấy sản phẩm tao vinh từ cha đời sao pê bị liệt đau ta hai nên khi ông nâng đôi chân cao đã chưng ngon lục sa ta cha chưng ngon mình tên đi bừng quay riêng số world được món cái này đặt bảy mao cái còn nên khi ông bắt thôi nè cha chắc dương thời ta ai gặp hiếp thá mình mến mua một khai pi Srey so cho tê cứ chia Srey sẵn thô tạm đoàn chẳng nữa lúc sát cha nó bạn bạn nâng máu bị quạt hai khai nè bị cào máu Srey Srey thô rồi có Srey thô như ngắn nữa ai nè sọc quạt và hai chỉ quạt thọp từ lư hay bắt ai cái sa bắt ai chẳng tới hai riêng tới tới chia sẵn thô tới cái lạnh khác còn nơi Srey thô chẳng tới nữa mà quạt plek nhá vì bố khai mai dương phía xa khai mai dương về một phát trăm pi chieng phía xa dương về một phát trăm pi chieng hay cha cha quạt ắt an an bị bay buồn chieng đôi dương, sao mai thay nên cá tê còn che từ trăm pi chieng này, dương mới Srey yu sao thổ bay buồn chieng bạn này nưng hay đôi chân này quạt che tha đấy quạt tha sờ rộp đào mày nưng chồng đập vào nó, tới chỉ Srey thổ thôi, rồi có Srey thổ nưng ai, xong hai pho, bà nưng ai, cha. Chang a lần này lúc sắp chắn. Song lúc sắp chắn sắp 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 nơi khôn ông rồi viên sát vọt tì đập mùi rưu sát vọt tì đập bì. Bọn tay, phó tăng đại bà chạy tha riêng chạy thê ni Srey dân thô hay đại trâu khả niên nâng cầm nọt tra tùl bà san Srey dân thô đại trâu khả niên nâng cầm nọt tra rồi bỏ bụ ở rộp chạp bì sát vọt tì đập bà mùi đập bà mùi màu nâng cứ nơi vọt xì thô khôn ông sọc sạch chân đá khai chân đá cứ nơi phía kháng cao nơi vọt vì khi xua dương sắp thằng ai này anh và anh đang chia tì tăng bật bật gọt để trời nâng cầm nọt ra trẻ lẹng hay trong này ai chung mua Srey sân thơ cứ bán chuyện chương luôn ở nên cho bán lo hoài bà nhà đã chung mua thà Srey sân thơ cả lãng đời xa ấy và cha cứ chung mua được bó rí thịt này ba dầm này chung mua Srey sân thơ rư có Srey thơ ấy nâng cứ chia chia chung mua đại khai mà bí Srey dù sao thơ đại chia chung mua rì chết thiên nhiên ông cô đo rung rương khôn ông rô viên bầm mùi rồi cho nằm chiếng nơi khôn ông bảo vật giác mai dương nè đại là bị chia khăm ai nó bị đại lục chạ trên bị cái lại nông mỏ lục do mỏ đặng nơi cung ti tăng rì chết thiên nhiên đại lục ban bỏ bỏ nữ nè hơi chậm nói ni ấy một bị lục trong vòng hai tha lục năng ấy cứ chia nẹ
ស្នងចំនួនក្រោយនៃអធិរាជដ៏ល្បីល្បាញឬក៏ស្រីយូសោធរទីក្រុងស្រីយូសោធរដ៏ល្បីល្បាញនៅសម័យអង្គរហ្នឹងឯងបាទចាដូច្នេះពូជថាខ្មែរអង្គរគឺយើងចង់បានទាំងអស់គ្នាអញ្ចឹងសូមកូនចៅទាំងអស់គ្នាសូមខិតខំរៀនសូត្រណាពូឈ្មោះហ្នឹងជាចំណុចសំខាន់ណាឃើញអ្នកណាល្បីអ្នកណាពូកែគឺយើងចង់បានណាតាំងពីបុរាណកាលមកមិនអញ្ចឹងណាចានេះគឺជាចំណុចសំខាន់អញ្ចឹងហើយផ្ោះតាំងមួយចំនួនទៀតដែលអាចបញ្ជាក់អំពីប្រវត្តិសាស្ត្រច្បាស់ហ្នឹងបើតាមនេះខ្ញុំស្ដាប់លោកសាស្ត្រាចារ្យបណ្ឌិតវង្សសធិរាលើកឡើងវាពាក់ព័ន្ធទៅនឹងបញ្ហាសិលាចារឹកដែលយើងអាចយកមកស្រាវជ្រាវឲ្យឃើញការងារហ្នឹងពិតអញ្ចឹងឯងលោកសាស្ត្រាចារ្យបាទបាទហ្នឹងហើយសិលាចារឹកហើយនឹងកំណត់ត្រាជាលាយលក្ខណ៍អក្សរដែលព្រះរាជាខ្មែរបានផ្ញើទៅព្រះរាជាជប៉ុនចា៎តកតងនឹងការសុំយោបល់ខាងនយោបាយហើយនឹងការថ្វាយនៅអំណោយផ្សេងផ្សេងជាអនុស្សាវរីយ៍ដល់អធិរាជជប៉ុននៅសតវត្សរ៍ទី17ហើយនឹងសតវត្សរ៍ទី18បាទអូយចាអរគុណខ្លាំងណាស់ច្បាស់ការណាស់អញ្ចឹងហើយនេះខ្ញុំសូមជម្រាបជូនដល់លោកអ្នកនាងផងដែរថាអញ្ចេះសូមឲ្យលោកអ្នកដែលជាអ្នកស្រាវជ្រាវមានដោយថាបញ្ជាក់ពីផ្ោះតាំងច្បាស់ច្បាស់ហ្នឹងណាសូមចូលរួមស្រាវជ្រាវទាំងអស់គ្នាហើយបង្ហាញដល់កូនចៅខ្មែរយើងទាំងអស់គ្នាហើយនេះខ្ញុំសូមម្យ៉ាងលោកសាស្ត្រាចារ្យព្រោះនេះខ្ញុំពេលខ្លះនេះខ្ញុំអានឯកសារមួយចំនួនទៅវាដូចជាខ្វែងគ្នាឆ្ងាយពេកណាពីលោកអ្នកស្រាវជ្រាវកទៅខទៅកអីអញ្ចឹងណាដល់អញ្ចឹងហើយបងនេះយើងទៅចែកគ្នាលេងក្រៅឆាតបន្តិចណាថាធ្វើយ៉ាងណាសូមលោកអ្នកបណ្ឌិតដែលស្រាវជ្រាវតាមការយល់សប្តិនេះខ្ញុំសូមសំណូមពរថាសូមឲ្យបញ្ជាក់ឲ្យមានភ័ស្តុតាងឯកសារយើងឲ្យបានច្បាស់ច្បាស់បន្តិចណាលោកសាស្ត្រាចារ្យណាហើយយើងក៏មិនថាអីដល់លោកអ្នកទេតែនេះខ្ញុំអរគុណណាហើយនេះខ្ញុំរីករាយនឹងទទួលយកនូវចំណេះដឹងពីលោកអ្នកដែលមានការយល់ដឹងខ្ពង់ខ្ពស់ណាហើយនេះខ្ញុំនិយាយនេះនេះខ្ញុំខ្លាចអញ្ចឹងលោកសាស្ត្រាចារ្យខ្លាចយើងយល់ច្រឡំណាព្រោះថាយើងតាមដានឯកសារហ្នឹងអញ្ចឹងទៅសូម្បីតែឃើញលោកបណ្ឌិតកនក៏ទៅសេអញ្ចឹងលោកអ្នកស្រាវជ្រាវខហ្នឹងក៏ទៅសេអញ្ចឹងទៅដល់អញ្ចឹងយើងយកមកមិនដឹងថាធ្វើម៉េចឲ្យបានច្បាស់លាស់អញ្ចឹងយោបល់លោកសាស្ត្រាចារ្យមុនយើងបញ្ចប់កន្លែងចំណុចហ្នឹងតែយើងធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកអានហ្នឹងកុំឲ្យគាត់ច្រឡំណាលោកសាស្ត្រាចារ្យអ្នកសិក្សាហ្នឹងច្រឡំតែយើងគួរធ្វើមិនទៅណាតោះតែគាត់រៀនយើងអត់អាចចេះអ្វីដោយអត់រៀនមានក្បួនខ្នាតត្រឹមត្រូវទេចាណាយើងឃើញការសរសេរប្រវត្តិសាស្ត្រភាគច្រើនគ្រូប្រវត្តិសាស្ត្រមិនសូវមានឱកាសបានសរសេរទេដោយសាររៀនអំពីក្បួនរៀនពីវិធីសាស្ត្រហ្នឹងវាស្មុគស្មាញខ្លាំងពេកទៅដល់អញ្ចឹងគាត់អត់ហ៊ានអត់សូវហ៊ានសរសេរទេខ្លាចវាអត់គ្រប់ជ្រុងជ្រោយណាខ្លាចវាអត់បានត្រឹមត្រូវទៅតាមអ្វីដែលខ្លួនចង់បាននោះដល់អ្នកដែលអត់សូវបានរៀនខាងផ្នែកហ្នឹងមិនសូវបានយល់ដឹងអំពីទ្រឹស្ដីប្រវត្តិសាស្ត្រហើយនិងវិធីសាស្ត្រនៅក្នុងការសិក្សាស្រាវជ្រាវប្រវត្តិសាស្ត្រឲ្យមានលក្ខណៈជាវិទ្យាសាស្ត្រដូចនៅបរទេសដែរហ្នឹងគាត់ចេះតែហ៊ានទៅចេះតែសរសេរទៅហើយដល់អញ្ចឹងហើយនាំឲ្យមានការមានចំណុចខ្វះខាតអីហ្នឹងច្រើនការពន្យល់ការអីហ្នឹងមិនសូវបង្ហាញទៅតាមក្បួនខ្នាតវិទ្យាសាស្ត្រទេអានឹងខ្ញុំសូមនិយាយដោយត្រង់ដោយលោក Michael Vickery ដែលជាអ្នកប្រាជ្ញប្រវត្តិសាស្ត្រដ៏ល្បីម្នាក់ជំនាញពីរឿងស្រុកខ្មែរហើយនិងអាស៊ីអាគ្នេយ៍ហ្នឹងគាត់មានវិធីសាស្ត្រមួយគាត់ថាបើសិនជាគេចង់ដឹងរឿងប្រវត្តិសាស្ត្រកាលពីសម័យណាត្រូវទៅមើលឯកសារកាលពីសម័យហ្នឹងដែលបានបន្សល់ទុកពីសម័យហ្នឹងគេមិនអាចចង់ដឹងពីរឿងនៅសម័យអង្គរគេមើលឯកសារពងសាវតានៅសម័យសតវត្សទី19ឬក៏20អីហ្នឹងបានទេណាហើយយើងឃើញជាក់ស្ដែងហើយពងសាវតាទាំងអស់ហ្នឹងដែលនិយាយអំពីរឿងរ៉ាវនៅសម័យអង្គរហ្នឹងគឺអត់មានត្រូវតាមរឿងរ៉ាវពិតប្រាកដណាផុសតាំងពិតប្រាកដកាលពីសម័យអង្គរសម័យមុនអង្គរអីទាល់តែសោះបាទដោយសារគេភ្លេចបាត់ហើយចា៎ដូច្នេះគេនៅចាំបានត្រឹមតែសម័យកាលចតុមុខឬក៏សម័យកាលលង្វែកហើយមានចំណុចខ្លះក៏ត្រូវបានច្រើនចំណុចខ្លះទៀតក៏មានការខ្វះខាតដែរហ្នឹងហើយហើយដូច្នេះត្រូវតែមានការផ្ទៀងផ្ទាត់រវាងប្រភពដែលកើតក្រោយជាមួយនឹងប្រភពដែលកើតនៅក្នុងពេលដែលព្រឹត្តិការណ៍ហ្នឹងកំពុងប្រព្រឹត្តទៅឬក៏កន្លងផុតទៅថ្មីថ្មីបាទចាការលើកឡើងបែបនេះនាងខ្ញុំគឺថាអរគុណខ្លាំងណាស់ដែលបានជាគំនិតណាលោកសាស្ត្រាចារ្យពិតជាត្រឹមត្រូវហើយចាបើថាកាលដើមសម័យកាលណាយើងត្រូវយកឯកសារសម័យកាលនោះមកសិក្សាមិនកាត់ឡើងសតវត្សទី10មកយកអាទី15មកវាខុសគ្នាយើងមិនបាច់និយាយអីទេគ្រាន់តែថាសោះថ្ងៃនេះក៏យើងឃើញនេះខុសគ្នាតែ10ឆ្នាំឯណា
សោកយើងវិវត្តរីចម្រើនប៉ុណ្ណាការអភិវឌ្ឍមែនទេលោកសាស្ត្រាចារ្យបាទជាពិសេសភាសាដែលយើងប្រើហ្នឹងពាក្យពេចន៍ដែលយើងប្រើហ្នឹងវាប្រែប្រួលពីជំនាន់មួយទៅជំនាន់មួយលឿនមែនតើណាសប្តាហ៍ហ្នឹងចាអញ្ចឹងបានថាណាដែលបណ្ឌិតច្បាស់លាស់គឺអញ្ចឹងខ្ញុំនិយាយខ្ញុំអរគុណណាលោកសាស្ត្រាចារ្យបណ្ឌិតណាអញ្ចឹងគិតថាយើងបញ្ចប់ត្រឹមប៉ុណ្្នឹងទៅចាស់ហើយថ្ងៃនេះលោកសាស្ត្រាចារ្យបណ្ឌិតរវល់ខ្លាំងណាស់លោកដែលនេះរកពេលទទួលទានអាហារអញ្ចឹងបានផងហើយពង្រៀនផងអីផងអញ្ចឹងនេះខ្ញុំសូមគោរពថ្លែងអំណរគុណខ្លាំងណាស់លោកសាស្ត្រាចារ្យចាដល់ពេលវេលាទៅហើយចាសូមអរគុណណាដែលបានជួយចូលរួមចាបាទដូច្នេះខ្ញុំគ្រាន់តែចង់ផ្ដាំផ្ញើទៅបងប្អូនជួនរួមជាតិទូរទស្សនិកជនទាំងអស់ថាយើងត្រូវរៀនស្វែងយល់ពីរឿងរ៉ាវអតីតកាលពិតប្រាកដរបស់យើងហើយយើងកុំចេះតែនិយាយអីផ្ដេសផ្ដាសដោយប្រាសចាកគន្លងវិទ្យាសាស្ត្របើសិនជាយើងចេះតែបកស្រាយទៅតាមអ្វីដែលយើងនឹកឃើញដោយគ្មានក្បួនខ្នាតអីត្រឹមត្រូវហ្នឹងវាជាការបង្ហាញនៅចំណុចខ្សោយដល់យើងថាយើងជាម្ចាស់ប្រទេសហ្នឹងយើងអត់ស្គាល់ពីអ្វីដែលដូនតាបានបន្សល់ទុកឲ្យពិតប្រាកដហើយប្រទេសជិតខាងគេមើលងាយយើងថាយើងនៅតែជាប្រជាជាតិមួយស្ថិតនៅក្នុងសម័យកាលអន់ថយនៅឡើយអត់ទាន់ឈានចូលទៅក្នុងយុគសម័យវិទ្យាសាស្ត្របច្ចេកទេសពិតប្រាកដដូចគេទេហើយទន្ទឹមនេះដែរខ្ញុំសូមថ្លែងអំណរគុណដល់កម្មវិធីយល់ដឹងសកលដែលបានអញ្ជើញខ្ញុំចូលរួមបញ្ចេញមតិនិងបញ្ចេញការស្រាវជ្រាវដែលខ្ញុំធ្លាប់បានធ្វើយកទៅបង្រៀនហ្នឹងនៅតាមកញ្ចក់ទូរទស្សន៍បាយ័ននៅពេលនេះហើយសូមអរគុណទាំងអស់គ្នាហើយនិងថ្នាក់ដឹកនាំទាំងអស់ដែលបានជ្រោមជ្រែងដល់ការស្វែងយល់អំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាបាទសូមអរគុណចាសូមគោរពថ្លែងអំណរគុណណាដល់លោកសាស្ត្រាចារ្យបណ្ឌិតដែលបានជើញចូលរួមចាហើយថ្ងៃក្រោយយើងនឹងជួបគ្នាបន្តទៀតដើម្បីជួយជូនដល់លោកអ្នកនាងឲ្យបានយល់ដឹងពីបញ្ហាប្រវត្តិសាស្ត្រកម្ពុជាមិនចឹងលោកសាស្ត្រាចារ្យបណ្ឌិតណាបាទបាទដើម្បីកុំឲ្យមានការយល់ខុសចាអរគុណណាចាអរគុណចាចាសម្តេចអាដាមលោកជំទាវលោកលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីចាកិច្ចពិភាក្សារវាងខ្ញុំជាមួយនឹងលោកសាស្ត្រាចារ្យបណ្ឌិតវង្សសធិរៈក៏បានឈានចូលដល់ទីបញ្ចប់ទៅហើយហើយប្រសិនបើយើងខ្ញុំទាំងអស់គ្នាខុសទាល់ដោយប្រការណាមួយមិនគប្បីក៏សូមខន្តីអភ័យទោសហើយសូមគោរពជូនពរដល់សម្តេចអាដាមលោកជំទាវលោកលោកស្រីនិងកញ្ញាទាំងអស់សូមសូមប្រកបតែសេចក្តីសុខគ្រប់ប្រការឱកាសក្រោយជួបគ្នាទៀតតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះនិងខ្ញុំរួមជាមួយនឹងលោកសាស្ត្រាចារ្យបណ្ឌិតវង្សសធិរៈព្រមទាំងក្រុមការងារទាំងអស់សូមគោរពលាសូមអរគុណរលឹងដូនតារក្សាជាតិខ្មែរអន់តងគ្មានលហាដាស់ខ្មែរប្រងស្រីអភិរិយអភិវឌ្ឍពេញដូងហរតីមរតកថ្លាថ្លៃរកអ្វីទំនីជាតិខ្មែរប្រែផ្លាំងក្រើកក្រាំងកន់ឡងមានខ្លាំងសោយផងតែនៅរក្សាបានសម័យអង្គល្បីល្បាញកាងកានខ្មែរចាំប្រានអធិរាជជាអាចាំប្រលឹងដូនតាជំរុញថែមរាកុលបុត្រកុលធីតាមូលចិត្តស្មងស្ម័ងកាពីសម្បត្តិវប្បធម៌ល្អល្អះទាំងថ្មីទាំងចាស់ឲ្យល្អផូផង់Thank you.